បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកពីរបៀបប្រឡាក់ត្រីផ្អែមហិលប្រៃលក្ខណៈជាគ្រួសារយើងញ៉ាំជាលក្ខណៈគ្រួសារយើងរបៀបប្រឡាក់នេះងាយបំផុតអានេះងាយចាំមុនទៀតហើយយើងដាក់យើងត្រីឲ្យស្អាតមកត្រីស្អាតយើងពី 3 ទឹកណាឲ្យស្អាតហើយត្រីធំអញ្ចឹងអានេះត្រីឌៀបហ្នឹងយើងយកមកចាក់យើងពុះវាចេះមកទៅណាហើយយើងដាក់អញ្ចឹងហើយយើងចាក់ទឹកកកចូលយើងស្ត្រាំទឹកកកវា15នាទីណាយើងត្រូវឲ្យសាច់វាស្លាល្អបានយើងចាក់ទឹកចូលមកយើងមើលមកលិចវាមកទៅឲ្យវាជក់វាឃើញចេះកាលណាយើងត្រាំទឹកកកទៅពេលយើងប្រឡាក់ទៅសាច់ត្រីយើងហាលទៅរលោងល្អ15នាទីយើងបែរមកធ្វើគ្រឿងប្រឡាក់ម្ដងហើយយើងត្រាំទឹកកកហើយយើងបែរមកធ្វើគ្រឿងប្រឡាក់ត្រីណាយើងវាធ្វើព្រោះយើងកាច់ភ្លើងឲ្យស្ដាយឆ្នាំងឡើងកំហងក៏ត្នោតហ្នឹងអានេះក៏ត្នោតយើងដាក់3ស្លាបព្រាបាយពេញហ្នឹងណាអានេះអត់ទៅផ្អែមពេកហ្នឹងផ្អែមប្រៃល្មមផ្អែមពេកតែយើងដាក់ស្ករយើងឲ្យឈ្ងុយទីចឹងឲ្យវាយើងកូរហើយនឹងភ្លើងនេះឲ្យឈ្ងុយទីឲ្យវាឡើងជើងត្រង់ណាដាក់ត្រីយើង1 គីឡូកន្លះណាយើងដាក់ស្ករ3ស្លាបព្រាបាយពេញយើងលាងត្រីឲ្យស្អាតឲ្យហើយពេលយើងហាលមិនកុំពិបាកលាងទៀតយើងលាងហើយដាក់ស្ករយើងឲ្យឡើងជើងក្រោមពីឲ្យឈ្ងុយតិចចឹងបានហើយឡើងជើងក្រោមហើយយើងចាក់ទឹកតិចទៅកុំឲ្យខ្លោចយើងកុំចាក់ច្រើនពេកយើងដាក់ទឹកបានហើយយើងដាក់ស្ករនេះបានយើងបិទភ្លើងយើងលើកទុកឲ្យត្រជាក់សិនទឹកកកយើងត្រាំបាន15នាទីហើយយើងត្រង់ដាក់ឲ្យស្រស់ទឹកនោះសិនយើងប្រឡាក់នេះរបៀបងាយបំផុតសម្រាប់ញ៉ាំជាលក្ខណៈគ្រួសារយើងណាកុំបាក់ផ្សេងគេយើងទុកឲ្យស្រស់ទឹកហ្នឹងគ្រឿងប្រឡាក់យើងត្រីយើងស្ងួតហើយស្ករយើងក៏ត្រជាក់ដែរយើងមុនដំបូងយើងត្រូវដាក់អំបិលយើងចុងស្លាបព្រាបាយមកកុំពេញពេក2ស្លាបព្រាមកនេះបានខ្លាំងតែស្មើ2ស្លាបព្រាស្មើនឹងកន្លះខាំណោពីស្លាបព្រាបាយដែរយើងកុំចុកពេញពេកណាយើងចុកមួយមាត់មកស្មើទេនេះចំណូលចំហើក៏ដាក់ច្រើនមកបើនេះក៏ដាក់តិចដែរនេះខ្ញុំដាក់ពីស្លាបព្រាបាយដែរយើងដាក់វាចេញមកចុងស្លាបព្រាណាឲ្យវាហើយយើងចាក់អាទឹកស្ករដែលយើងនេះមិញហ្នឹងអានេះងាយយើងធ្វើតែម្ដងយើងហើយដាក់អត់បាក់រើហើយយើងកូរវាឲ្យសព្វទៅណាគ្រឿងប្រឡាក់របស់យើងនេះអញ្ចឹងហើយយើងចាប់ដើមប្រឡាក់ត្រីយើងច្បាច់វាចូលទៀតវាច្បាច់បានយូររត់តែល្អវាអត់ឆ្លក់សាច់អត់ស្អុយហើយវារលោងត្រីយើងទៀតពីយើងកាលណាយើងហាលទៅរលោង
ọt sơ miên ngay hái với dương ọt sợi sạch rồi dương sơ dương sạch việc đó làm bòi về chỗ đúng rồi sọt sạch hai hái trai dương là hái hái sao tịch bòi tịch ấy dương chạy trồ mà chỗ ấy dân tục về mà dột xong dân sòng hả thì đã dân ban phải chỉ mua một pal mong ấy dân sòng kia từ lọp ở lơ từ cầu mà đòn tới hai dân tục mà dột ai lái dân hà lía 20 ngày của bán trong hà bỏ tham miền ngày đó 20 ngày của mồ bán việc ăn mà dục hái dân trồng hào dân bạch dân tật đó nè dân tật ở trong kia dân rồi dân riêng xa hài ấy dân hào hài hái dân ăn miên đạ cram ăn miên đạ này đạ trường dân tật cho nào tới vừa sòng rồi để ai cắt gì mà dân ngầm thì liệu cái nặng cơ xa dân sẽ tịnh mồm một cái lô pi cái lô ấy tới dân này nhằm ban dân rằng dân đã trai dân nhiều hả dân đã 2 ngày dân 2 ngày dân 2 một ngày và ngày miền Bình chứ dân 2 một ngày tới ngày đó một ai chiên nhằm bàn chiên rửa ăn ấy của bạn trai nhiệt dân hà lấy ban mà ngày với dân hà một ngày ở xuống một mồ mà nó dân ai xa ba nó không ổn ai xa tục bàn hái